្លែងក្នុងពិធីប្រកាសចូលកាន់មុខតំណែងអេដាមម៉ាំងស៊ីណេតជាអភិបាលនៃគណៈអភិបាលខេត្តព្រះសីហនុរសៀលថ្ងៃទី3ខែកក្កដាឆ្នាំ2024អេដាមអភិសន្តិបណ្ឌិតសសុខាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានបង្ហាញក្តីសង្ឃឹមថាក្រោមការដឹកនាំរបស់អេដាមអភិបាលថ្មីរដ្ឋបាលខេត្តរួមទាំងមន្ត្រីកងកម្លាំងនិងប្រជាពលរដ្ឋខេត្តព្រះសីហនុនឹងរួមគ្នាជាកម្លាំងពាក់មួយទាំងក្នុងវិស័យវិនិយោគនិងទេសចរស្របតាមគោលការណ៍ដឹកនាំដ៏ឧត្តុង្គឧត្តមរបស់សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងសក្តានុពលជាក់ស្ដែងរបស់ខេត្តព្រះសីហនុដើម្បីធានាសម្រេចបាននៅក្តីសង្ឃឹមនេះប្រមុខក្រសួងមហាផ្ទៃកម្ពុជាបានសង្កត់ធ្ងន់ពីភាពចាំបាច់នៃការបន្តពង្រឹងការងារសន្តិសុខនិងសណ្តាប់ធ្នាប់សាធារណៈពាក់ព័ន្ធនឹងកិច្ចការងារនេះឯកឧត្តមអភិសន្តិបណ្ឌិតបានគូបញ្ជាក់អំពីចំណាត់ការដល់មុតស្រួចរបស់រាជរដ្ឋាភិបាលមានក្រសួងមហាផ្ទៃជាសេនាធិការដែលបាននឹងកំពុងយកចិត្តទុកដាក់បង្ក្រាបបទល្មើសគ្រប់ប្រភេទជាពិសេសបទល្មើសដែលមានការប្រឈមទៅនឹងខេត្តភៀកនិរដីមួយនេះដូចជាបាត់ល្មើសឆោបោកតាមប្រព័ន្ធអនឡាញបាត់ល្មើសពាក់ព័ន្ធគ្រប់ទម្រង់នៃអំពើជួញដូរមនុស្សលបែងស៊ីសងខុសច្បាប់និងបាត់ល្មើសប្រមទ័នផ្សេងៗទៀតឯកឧត្តមអភិសន្តិបណ្ឌិតបានថ្លែងអំណរគុណនិងកោតសរសើរដល់រដ្ឋបាលខេត្តព្រះសីហនុដែលកន្លងមកនេះក្រោមការដឹកនាំរបស់ឯកឧត្តមគួរចម្រើនអតីតអភិបាលនៃគណៈអភិបាលខេត្តបានដឹកនាំមន្ត្រីកងកម្លាំងនិងគៀងគោការចូលរួមពីប្រជាពលរដ្ឋដើម្បីពង្រឹងគុណភាពសេវាសាធារណៈធានាសន្តិសុខសណ្តាប់ធ្នាប់និងរបៀបរៀបរយសង្គមប្រកបដោយការទទួលខុសត្រូវខ្ពស់ធ្វើឲ្យបាត់ល្មើសគ្រប់ប្រភេទនៅក្នុងខេត្តជាពិសេសក្នុងខេត្តព្រះសីហនុមានការថយចុះប្រជាពលរដ្ឋមានការសាទរនិងគាំទ្រភ្ញៀវទេសចរនិងវិនិយោគិនជាតិនិងអន្តរជាតិក៏ទទួលបានភាពកក់ក្តៅក្នុងចំណោមប្រធានបទសំខាន់ៗជាច្រើនទៀតឯកឧត្តមអភិសន្តិបណ្ឌិតឧបនាយករដ្ឋមន្ត្រីក៏បានគូបញ្ជាក់ពីបទល្មើសគ្រឿងញៀនដែរបើទោះបីជាប្រតិបត្តិការក្នុងរយៈពេល6ខែដើមឆ្នាំ2024នេះបង្ក្រាបបានច្រើនករណីដោយរឹបអូសគ្រឿងញៀនរហូតដល់ជាង5តោនក៏មិនមែនមានន័យថាបញ្ហាគ្រឿងញៀនបានថយចុះនោះផ្ទុយទៅវិញឯកឧត្តមបានជំរុញឲ្យរដ្ឋបាលខេត្តរួមទាំងកម្លាំងអនុវត្តច្បាប់គ្រប់លំដាប់ថ្នាក់បង្កើនការយកចិត្តទុកដាក់អនុវត្តយុទ្ធនាការប្រយុទ្ធប្រឆាំងគ្រឿងញៀនខុសច្បាប់ក្នុងនោះត្រូវបំផុសចលនាចូលរួមពីគ្រប់ភាគីដោយអនុវត្តវិធានការ3កុំ1រាយការណ៍ឯកឧត្តមអភិសន្តិបណ្ឌិតបានណែនាំឲ្យរដ្ឋបាលខេត្តនិងកម្លាំងមានសមត្ថកិច្ចយកចិត្តទុកដាក់ទប់ស្កាត់និងបង្ក្រាបបទល្មើសអាជីវកម្មផ្លូវភេទជួញដូរកម្លាំងពលកម្មនិងបទល្មើសចរាចរណ៍ពិសេសការរឹតបន្តឹងច្បាប់នៅពេលយប់និងផ្ដោតលើមុខសញ្ញាមិនពាក់មួកសុវត្ថិភាពព្រមទាំងយកចិត្តទុកដាក់បង្ក្រាបបទល្មើសលើផ្ទៃសមុទ្រប្រកបដោយការទទួលខុសត្រូវខ្ពស់និងធានាឲ្យបាននូវសោភ័ណភាពនិងអនាម័យតំបន់ឆ្នេរប្រកបដោយភាពទាក់ទាញឯកឧត្តមអភិសន្តិបណ្ឌិតសសុខាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃក៏បានជម្រាបជូនអង្គពិធីជាពិសេសថ្នាក់ដឹកនាំរដ្ឋបាលខេត្តក្រុងស្រុកនិងឃុំសង្កាត់អំពីការត្រៀមដាក់ចេញគោលការណ៍ណែនាំមួយរបស់ក្រសួងហាផ្ទៃដើម្បីបញ្ចប់ភាពគ្មានសណ្ដាប់ធ្នាប់ក្នុងដំណើរការដេញថ្លៃនិងការដាក់ចេញយន្តការធានាគុណភាពសមិទ្ធផលនៃគម្រោងអភិវឌ្ឍន៍នានានៅថ្នាក់ក្រោមជាតិដើម្បីឆ្លើយតបទំនុកចិត្តរបស់ប្រជាពលរដ្ឋដែលជាអ្នកទទួលផលដោយផ្ទាល់ពីគម្រោងទាំងនោះសូមបញ្ជាក់ថាឯកឧត្តមម៉ាំងស៊ីណេតអតីតអភិបាលរងខេត្តព្រះសីហនុត្រូវបានព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតត្រាស់បង្គាប់តែងតាំងជាអភិបាលនៃគណៈអភិបាលខេត្តព្រះសីហនុ
ជំនួសអាយដាមគួចម្រើនដែលត្រូវបានផ្ទេរទៅកាន់មុខតំណែងជាអភិបាលនៃគណៈអភិបាលខេត្តកណ្ដាលកម្មវិធីផ្ដល់អាហារតាមសាលារៀនដោយប្រើប្រាស់កសិផលក្នុងសហគមន៍ក្នុងឆ្នាំ2024នេះបានទៅដល់គោលដៅចំនួន553សាលាដោយមានសិស្សសាលាកម្រិតបឋមជាអ្នកទទួលផលចំនួន 153,585 នាក់នេះបើតាមការដឹងរបស់ឯកឧត្តមបណ្ឌិតចនណារ៉េតអនុរដ្ឋលេខាធិការក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងជាអគ្គលេខាធិការក្រុមប្រឹក្សាជាតិគាំពារសង្គមនៅក្នុងឱកាសទស្សនកិច្ចទៅកាន់សាលារៀនដែលមានកម្មវិធីផ្ដល់អាហារតាមសាលាដោយប្រើប្រាស់កសិផលក្នុងសហគមន៍និងសម្ពោធផ្ទះបាយនៅសាលាបឋមសិក្សាលវីនៅក្នុងស្រុកប្រាសាទបាគងខេត្តស িম រាបកាលពីថ្ងៃទី3ខែកក្កដាឆ្នាំ2024ឯកឧត្តមបានថ្លែងថាក្នុងឆ្នាំ2024ក្រសួងអប់រំយុវជននិងកីឡាបាននឹងកំពុងអនុវត្តកម្មវិធីផ្ដល់អាហារតាមសាលារៀនដោយប្រើប្រាស់កសិផលក្នុងសហគមន៍នៅតាមសាលារៀនគោលដៅចំនួន553សាលាក្នុងខេត្តចំនួន10រួមមានខេត្តស িম រាបខេត្តកំពង់ធំព្រះវិហារបាត់ដំបងស្ទឹងត្រែងបន្ទាយមានជ័យកំពង់ចាមកំពង់ឆ្នាំងពោធិ៍សាត់និងខេត្តឧដុង្គមានជ័យក្នុងនោះមានសិស្សទទួលផលចំនួន 153,586 នាក់និងចុងភៅ 1,518 នាក់សម្រាប់ត្រីមាសទី1ឆ្នាំ 2023-2024 ដោយបានចំណាយថវិកាស្មើនឹង5,560,000ដុល្លារកម្មវិធីផ្ដល់អាហារតាមសាលារៀនបានចាប់ផ្ដើមអនុវត្តដោយកម្មវិធីស្បៀងអាហារពិភពលោក WFP និងក្រសួងអប់រំយុវជននិងកីឡាក្រោមហិរញ្ញប្បទានជំនួយដៃគូអភិវឌ្ឍដោយចាប់ផ្ដើម64សាលាមានអ្នកទទួលផលចំនួន 37,050 នាក់ចាប់តាំងពីឆ្នាំ1999មកកម្មវិធីនេះដំបូងឡើយត្រូវបានអនុវត្តដោយ WFP ក្រោមហិរញ្ញប្បទានរបស់មូលនិធិ MC Gaver Dulling និងក្រសួងកសិកម្មសហរដ្ឋអាមេរិក USDA កម្មវិធីនេះបានវិវត្តជាបន្តបន្ទាប់ស្របតាមបរិបទសង្គមសេដ្ឋកិច្ចព្រមជាមួយនឹងការកើនឡើងហេដ្ឋារចនាសម្ព័ន្ធផ្លូវគមនាគមន៍ទីផ្សារតាមជនបទនិងចរន្តផលិតកម្មនៅតាមសហគមន៍ជនបទបានប្រែក្លាយពីកម្មវិធីផ្ដល់អាហារពេលព្រឹកបែបសាមញ្ញមកជាកម្មវិធីផ្ដល់អាហារតាមសាលារៀនដោយប្រើប្រាស់កសិផលក្នុងសហគមន៍ជាកម្មវិធីមួយដែលបានជួយជំរុញកសិករឲ្យបង្កើនការដាំដុះនិងចិញ្ចឹមសត្វនៅឆ្នាំសិក្សា 2019-2020 កម្មវិធីផ្ដល់អាហារតាមសាលារៀនត្រូវបានដាក់ឲ្យអនុវត្តជាកម្មវិធីរបស់រាជរដ្ឋាភិបាលក្រមហិរញ្ញប្បទានថវិការដ្ឋដោយយកមូលដែលប្រើប្រាស់កសិផលក្នុងសហគមន៍យោងតាមប្រកាសអន្តរក្រសួងចុះថ្ងៃទី23ខែមករាឆ្នាំ2020ស្ដីពីការអនុវត្តកម្មវិធីផ្ដល់អាហារតាមសាលារៀនដែលប្រើប្រាស់កសិផលក្នុងសហគមន៍ដែលមានក្រសួងអប់រំយុវជននិងកីឡាជាស្ថាប័នដឹកនាំអនុវត្តកម្មវិធីនេះមានគោលបំណងលើកកម្ពស់អាហារូបត្ថម្ភនិងការសិក្សារបស់កុមារក្នុងតំបន់មានភាពក្រីក្រនិងភាពងាយរងគ្រោះខ្ពស់ដោយចូលរួមចំណែកបង្កើនការចោះឈ្មោះចូលរៀនបញ្ចប់ការសិក្សានិងកាត់បន្ថយអត្រាបោះបង់ការសិក្សានៅកម្រិតបឋមសិក្សា
ព្រមទាំងការចូលរួមលើកកម្ពស់សេដ្ឋកិច្ចសហគមន៍ផងដែរបាទកម្មវិធីនេះយើងផ្ដោតជាពិសេសទៅដល់សិស្សទៅដល់ក្មេងៗនៅសាលាមែនទែនយើងអនុវត្តសាលាជាទូទៅជាគោលនយោបាយគឺអនុវត្តនៅសាលាបឋមសិក្សាប៉ុន្តែសម្រាប់សាលាបឋមសិក្សាណាដែលមានសាលាមត្តេយ្យនៅក្នុងនោះចឹងអនុវត្តទូទាំងពេញសាលាតែម្ដងទាំងសាលាបឋមសិក្សានិងសាលាមត្តេយ្យតែម្ដងហើយអត្ថប្រយោជន៍គឺយើងផ្ដោតទៅលើក្មេងៗហ្នឹងឯងទៅដល់បងប្អូនដែលជាសិស្សានុសិស្សហ្នឹងទៅដោយយើងសង្កត់ធ្ងន់ទៅលើគោលបំណង2ដែលជាគោលបំណងរបស់ក្របខ័ណ្ឌគោលនយោបាយជាតិគាំពារសង្គមរបស់កម្ពុជាយើងហើយបូកជាមួយគោលបំណងទាំងពីរនោះគឺយើងនឹងមានគោលបំណងតែភ្ជាប់មួយទៀតគឺគោលបំណងដែលពាក់ព័ន្ធទៅនឹងវិស័យអប់រំប៉ុន្តែពួកគោលបំណងក្នុងទស្សនវិជ្ជាគាំពារសង្គមចំនួន2នោះគឺទី1យើងចង់ឲ្យកុមារមានភាពលូតលាស់មានអាហារូបត្ថម្ភគ្រប់គ្រាន់ពីព្រោះអាហារនៅតាមសាលានេះគឺជាអាហារដែលយើងមានការថ្លឹងថ្លែងអំពីសារធាតុអំពីធាតុចិញ្ចឹមក៏ដូចជាភាពចម្រុះនៅក្នុងអាហារដើម្បីផ្ដល់នៅកាឡូរីគ្រប់គ្រាន់ទៅដល់បងប្អូនផងហើយទី2គឺដើម្បីបង្កើនសមត្ថភាពក្នុងការស្រូបយកចំណេះដឹងពីព្រោះថាពេលគាត់មកពីផ្ទះនៅឃ្លាននៅឡើយចឹងគាត់រៀនមិនចូលយ៉ាងនិយាយសាមញ្ញចេះចឹងយើងចង់ឲ្យក្មេងៗផ្ដោតការយកចិត្តទុកដាក់ទៅលើខ្លឹមសារទៅលើ content នៃការបង្រៀនហ្នឹងតើតែគាត់អាចនឹងឆ្អែតពេលផឹកដែរចឹងពីនេះគឺជាគោលបំណងសំខាន់នៅក្នុងទស្សនវិជ្ជាគាំពារសង្គមព្រោះគឺជាកត្តាដំបូងគេបំផុតនៅក្នុងដំណើរនៃការអភិវឌ្ឍមូលធនមនុស្សហើយការអភិវឌ្ឍមូលធនមនុស្សគឺទី1ខួរក្បាលគាត់មានសមត្ថភាពគ្រប់គ្រាន់មានន័យថាគាត់មានជីវជាតិមានអាហារបំពន់នឹងគ្រប់គ្រាន់ផងហើយទី2គាត់ស្រូបយកនៅអ្វីដែលយើងផ្ដល់អ្វីដែលលោកគ្រូអ្នកគ្រូផ្ដល់ជូនគាត់ហ្នឹងបានគ្រប់គ្រាន់ប៉ុន្តែបន្ថែមលើនោះក៏មានសិក្ខាកោអប់រំដែរពោលគឺតាំងពីការអនុវត្តចាប់ផ្ដើមអនុវត្តរហូតមកដល់បច្ចុប្បន្ននេះគឺយើងឃើញថាអត្រាចុះឈ្មោះកើនឡើងអត្រាចុះឈ្មោះចូលរៀនកើនឡើងផងហើយនឹងអត្រាបោះបង់ចោលការសិក្សាគឺស្ទើរតែគឺធ្លាក់ចុះជាអតិបរមាស្ទើរតែមិនមានតែម្ដងសម្រាប់សាលាដែលជាសាលាគោលដៅនេះពីព្រោះគាត់ថាគាត់មកដើម្បីរៀនទេប៉ុន្តែយើងគាត់ទទួលបាននៅការលើកទឹកចិត្តបន្ថែមដោយទទួលបាននៅអាហារពេលព្រឹកនេះបាទសូមបញ្ជាក់ថាសាលាបឋមសិក្សាលវីក៏បានទទួលផ្ទះបាយដោយទទួលបានការគ្រប់គ្រងនិងការចូលរួមបដិភាកក្នុងការកសាងផ្ទះបាយពីឯកឧត្តមបណ្ឌិតចនណារិនអនុរដ្ឋលេខាធិការក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងជាអគ្គលេខាធិការក្រុមប្រឹក្សាជាតិគាំពារសង្គមព្រមទាំងមន្ត្រីនៃអគ្គលេខាធិការដ្ឋានក្រុមប្រឹក្សាជាតិគាំពារសង្គមក្នុងទំហំ4ម៉ែត្រកន្លះគុណនឹង7ម៉ែត្រដោយចំណាយថវិកាក្នុងការសាងសង់ផ្ទះបាយអស់ចំនួន20លានរៀលខណៈបច្ចុប្បន្នសាលាបឋមសិក្សាលវីមានសិស្សសរុបចំនួន407នាក់ស្រី185នាក់គ្រូបង្រៀនសរុប11នាក់ស្រី8នាក់មានអគារ2ខ្នងស្មើ8បន្ទប់ដោយសិស្សទទួលបានអាហារពេលព្រឹកចំនួន200នាក់ស្មើនឹង 50% នៃសិស្សសរុបជាចក្ខុវិស័យគឺដើម្បីឲ្យសិស្សានុសិស្សទាំងអស់ក្នុងសហគមន៍ទទួលបានការអប់រំតាមបែបវិជ្ជមានដ៏មានគុណភាពខ្ពស់ក្នុងសាលាជាទីមេត្រីដើម្បីឲ្យពួកគេអភិវឌ្ឍទាំងកាយសម្បត្តិវិជ្ជាសម្បត្តិបំណិនសម្បត្តិចរិយាសម្បត្តិអាចបន្តការសិក្សាយ៉ាងល្អប្រសើរនៅកម្រិតសិក្សាខ្ពស់ៗ
និងមានជីវិតរស់នៅដោយរីករាយនិងសុខដុមរមនាន ៅថ្ងៃទី3ខែកក្កដាឆ្នាំ2024លោកឧត្តមសេនីយ៍ត្រីប៉ុនប៊ិនមេបញ្ជាការកងរាជអាវុធហត្ថខេត្តបន្ទាយមានជ័យរួមនឹងមន្ត្រីជាថ្នាក់ដឹកនាំកងរាជអាវុធហត្ថខេត្តបន្ទាយមានជ័យបានជួបសំណេះសំណាលជាមួយយោធិននៃកងរាជអាវុធហត្ថចូលនិវត្តន៍ពីការបាត់បង់សមត្ថភាពនិងគ្រួសារពលីមរណៈចំនួន81នាក់ដើម្បីអបអរសាទររំលឹកខួបអនុស្សាវរីយ៍លើកទី31ទិវាបង្កើតកងរាជអាវុធហត្ថ14កក្កដា1993 14កក្កដា2024ពិធីនេះមានការអញ្ជើញចូលរួមពីលោកមេបញ្ជាការរងលោកប្រធានមន្ទីរលោកមេបញ្ជាការមូលដ្ឋានកងរាជអាវុធហត្ថក្រុងស្រុកទាំង9និងយោធិននៃកងរាជអាវុធហត្ថចូលនិវត្តន៍ពីការបាត់បង់សមត្ថភាពនិងគ្រួសារពលីមរណៈសរុបចំនួន81នាក់ប្រាប់ធ្វើឡើងនៅសាលប្រជុំធំជាន់ទី2អគារសេនាធិការដ្ឋានកងរាជអាវុធហត្ថខេត្តជាមួយនឹងពិធីសម្ដែងសម្ណាននេះលោកឧត្តមសេនីយ៍ត្រីប៉ុនប៊ិនបានពំនាំនៅការផ្ដាំផ្ញើសាកសួរសុខទុក្ខពីសំណាក់ឯកឧត្តមនាដំសេនីយ៍សៅសុខាអគ្គមេបញ្ជាការរងនៃកងយុទ្ធពលខេមរភូមិន្ទមេបញ្ជាការកងរាជអាវុធហត្ថលើផ្ទៃប្រទេសជូនដល់បងប្អូនយោធិននៃកងរាជអាវុធហត្ថចូលនិវត្តន៍ពីការបាត់បង់សមត្ថភាពនិងគ្រួសារពលីមរណៈដោយក្តីនឹករលឹកផងដែរជាមួយគ្នានោះលោកឧត្តមសេនីយ៍ត្រីមេបញ្ជាការក៏បានរំលឹកអំពីភាពអង់អាចក្លាហានរបស់យោធិនដែលបានខិតខំតស៊ូពុះពារលះបង់សាច់ស្រស់ឈាមស្រស់ដើម្បីបបផែប្រទេសជាតិទាំងមូលរហូតទទួលបាននូវសុខសន្តិភាពពេញលេញលោកបន្តថាពលិកម្មប្រកបដោយស្មារតីស្នេហាជាតិរបស់វីរៈអតីតយុទ្ធជនយុទ្ធនារីនិងប្រជាពលរដ្ឋយើងនៅគ្រប់ដំណាក់កាលនៃប្រវត្តិសាស្ត្របានរួមចំណែកយ៉ាងសំខាន់ក្នុងកិច្ចការពារបរណភាពទឹកដីកសាងសុខសន្តិភាពនិងសេរីភាពសង្គមសម្រាប់ព្រះរាជាណាចក្រកម្ពុជាសំណាក់ធានាឲ្យមានការអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមដើម្បីជាឧត្តមប្រយោជន៍ជូនជាតិមាតុភូមិនិងប្រជាជនកម្ពុជាមួយវិញទៀតលោកឧត្តមសេនីយ៍ត្រីក៏បានមានប្រសាសន៍ផ្ដាំផ្ញើដល់បងប្អូនជាយុទ្ធិនជនីវ័នសូមចូលរួមថែរក្សាសុខភាពឲ្យបានល្អប្រសើរព្រោះសុខភាពគឺជាកត្តាសំខាន់នៅក្នុងពិធីសម្ដែងសម្ណាននោះលោកឧត្តមសេនីយ៍ត្រីប៉ុនប៊ិនបាននាំយកអំណោយរបស់ឯកឧត្តមនាដំសេនីយ៍សាសុខាអគ្គមេបញ្ជាការរងនៃកងយុទ្ធពលខេមរភូមិន្ទមេបញ្ជាការកងរាជអាវុធហត្ថលើផ្ទៃប្រទេសចែកជូនដល់យោធិននៃកងរាជអាវុធហត្ថចូលនិវត្តន៍ពីការបាត់បង់សមត្ថភាពនិងគ្រួសារពលីមរណៈចំនួន81នាក់ក្នុងម្នាក់ម្នាក់ទទួលបានមីចំនួន1កែតូចត្រីខ2យួរភេសជ្ជៈ2កែអង្ករ25គីឡូសរង1និងថវិកាចំនួន200,000រៀលផ្លូវមួយខ្សែប្រវែងជាង4គីឡូម៉ែត្រដែលខូចខាត់ដោយសារទឹកជំនន់និងជួបការលំបាកក្នុងរដូវវស្សាត្រូវបានអាជ្ញាធរខេត្តបន្ទាយមានជ័យដឹកនាំដោយឯកឧត្តមអ៊ុំរិទ្ធីអភិបាលខេត្តបន្ទាយមានជ័យរួមនឹងក្រុមការងារបាននាំយកគ្រឿងចក្រនិងចាក់ថ្មក្រាជាបណ្ដោះអាសន្ននៅរសៀលថ្ងៃទី3ខែកក្កដាសម្រាប់សម្រួលការធ្វើដំណើររបស់បងប្អូនប្រជាពលរដ្ឋក៏ដូចជាសិស្សានុសិស្សចាប់ពីចំណុចភូមិតតុងសង្កាត់ពលលាទៅកាន់សង្កាត់កោះពងសាទផ្ល
្លូវមួយខ្សែនេះផងដែរក៏ជាផ្លូវមួយដ៏សំខាន់សម្រាប់បងប្អូនប្រជាពលរដ្ឋនៅក្នុងការធ្វើដំណើរទៅមកប្រកបរបររកស៊ីហើយកន្លងមកប្រជាពលរដ្ឋក៏បានស្នើសុំអាជ្ញាធរបានលើកគម្រោងក្នុងការស្ថាបនាផ្លូវមួយខ្សែនេះដែលមើលឃើញអំពីការលំបាករបស់ប្រជាពលរដ្ឋឯដំអមរិត្រីក៏បានចាត់ក្រុមការងារយកគ្រឿងចក្រនិងក្រាថ្មដើម្បីបង្កភាពងាយស្រួលដល់បងប្អូនប្រជាពលរដ្ឋនៅក្នុងការធ្វើដំណើរជាបណ្ដោះអាសន្នលោកស្រីសផលអភិបាលនៃគណៈអភិបាលក្រុងស្រីសផនក៏បានបញ្ជាក់ដឹងថាផ្លូវមួយខ្សែដែលមានប្រវែងជាង4គីឡូម៉ែត្រនេះនឹងត្រូវដំណើរការគម្រោងក្នុងឆ្នាំបន្ទាប់ដែលជាគម្រោងផ្លូវបេតុងជាមួយគ្នានោះលោកក៏បានសូមការយោគយល់អធិស្ឋានចំពោះបងប្អូនប្រជាពលរដ្ឋតែពេលនេះអាយដាំអភិបាលខេត្តក៏បានឧបត្ថម្ភនៅថវិកាដើម្បីយកថ្មបំបែកមកក្រាជាបណ្ដោះអាសន្នសិនងាយស្រួលដល់បងប្អូនធ្វើដំណើរដោយឡែកសម្រាប់បងប្អូនប្រជាពលរដ្ឋដែលនៅសង្កាត់កោះពងសាត់ក៏អាចធ្វើដំណើរតាមផ្លូវមួយខ្សែនេះទៀតដោយឆ្លងកាត់ទៅសង្កាត់ភ្នៀតបានផងដែរសូមអរគុណចំពោះការតាមដានទស្សនាព័ត៌មានជាតិជាបន្តសូមអញ្ជើញតាមដានទស្សនាព័ត៌មានអន្តរជាតិដែលមានជាបន្តបន្ទាប់ដូចតទៅគណៈពេលនេះនាងខ្ញុំក្នុងក្រុមការងារសូមអរគុណសូមជម្រាបលា